ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺជាព្រះប្រដ្ឋបែបសង្ខេបខ្លីពុកម៉ែបងប្អូនណាចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាយកទៅប្រើប្រាស់ពេលប្រទេសជាតិកំពុងតែមានអាសន្នពុកម៉ែបងប្អូនណាហ្នឹងហើយហើយព្រះប្រដ្ឋនេះគឺអាចការពារពុកម៉ែបងប្អូនសពបែបសពយ៉ាងពីអន្តរាយផ្សេងផ្សេងបានពុកម៉ែបងប្អូនណាហ្នឹងហើយដូចសង្គ្រាមអមនុស្សបៀតបៀនសត្វកាចសាហាវបៀតបៀនមុនខ្មៅបៀតបៀនពុកម៉ែបងប្អូនណាហ្នឹងហើយហើយមុននឹងសូត្រគឺពុកម៉ែបងប្អូនសូត្រនៅនមោពុទ្ធិយសទ្ធិចំនួន3ចប់ហើយសូត្រគាថានេះចំនួន7ចប់ឬក៏ទៅ108ចប់តាមពុកម៉ែបងប្អូន មានពេលវេលានៃការសូត្រពុកម៉ែបងប្អូនណាហ្នឹងហើយអញ្ចឹងយើងសូត្រថាធៈជកៈគៀងគៀងវិបង្អធៈជកៈគៀងគៀងវិបង្អធៈជកៈគៀងគៀងវិបង្អពុកម៉ែបងប្អូនសូម